ថ្ងៃនេះគឺជាថ្ងៃដំបូងដែលយើងចូលរៀនថ្នាក់ឧត្តមផ្នែកធម្មបទហើយនៅកថាចូលមកដំបូងគឺចូលសាច់រឿងឲ្យបានច្រើនសិនណាព្រោះផ្នែកអភិធម៌ហើយនឹងវិយាករយើងត្រឹមតែតែមកចូលមកដំបូងទេណាបើថាកណ្ដាលធ្លាប់រៀននៅនៅភូមិវិយាករហើយនឹងអភិធម៌វាត្រូវរៀនមុនឲ្យបានពីអតីតសិនណាពីអតីតពីអតីតសិនហើយបានចូលសាច់ Bluetooth mount បានចូលរៀននៅក្នុងតាមកាពីតែម្ដងណាបើសិនជាបើសិនយើងរៀនអភិរឿងវិជ្ជាក៏អត់ទាន់បានប្រមាណផងហើយចូលណាចូលក្នុងនិរុទ្ធក្នុងនិរុទ្ធណាហើយនិយាយពាក្យក្នុងអភិធម្មក្នុងប្រភេទហ្នឹងអត់សូវយល់អត់សូវយល់ចិត្តទៅនឹងវិកហៈចិត្តទៅនឹងសម្ដែងរូបយល់តើមិនរៀនស្វែងរូបណានៅទៅណានៅទៅក្បាលហើយនេះតែរូបចិត្តទីទៅចូលក្បាលបន្តិចណាដល់ពេលចូលរៀននៅក្នុងសភៅវិជ្ជាក៏ហើយរត់នឹងសង្កហៈនឹងផងទៅចូលមកហើយសម្លាញ់រូបសម្លាញ់រូបវិញណាអត់ចេះអីទេណាណាអត់ចេះសម្លាញ់រូបព្រោះយើងប្រតិរូបយើងតបានរៀនអីផងហ្នឹងណាតែចូលបានមកបានតិចអញ្ចឹងយើងត្រូវទៅសិចរឿងឲ្យបានច្រើនតិចណាខ្ញុំនឹងបានច្រើនទៀតមួយទៀតកណ្ដឹងថាកម្មវិធីសិក្សាយើងនេះមានបានបរិបែបផ្នែកវិជ្ជាករណាវិជ្ជាករនេះដូចបាត់ទេណៃយើងមកលេងស្ដាប់តែលោកនឹងទៅបានហ្នឹងលើអត់ទៅយើងលេងទៅបានដោវីយោចាំដោវីយោណាមិនខ្វល់ហ្នឹងយើងដោវីយោយើងមានបានរៀនអត់លោកវីយោអាខាងដោវីយោមានលោកវីយោអូវីយោរៀនបានខ្លះខ្លះរៀនបានខ្លះដែរបានខ្លះដែរនោះហេឡូទុំចាំងចុះតែវ៉ៃទៀតអញហេឡូបាទមកវិញបោះចោលយីមិនអូនេះអត់សូវស្រោលឡាយណាទឹកលោកឯងខ្លាចូលមកមកដល់មាត់មកដល់មាត់ជាបៀមបាត់អាយ៉ាអត់ទេអត់លឺមកលឺចូលដល់មកអត់ហ្នឹងគេស្នាប់គេរៀកចិត្តអាជ្រៀងហ្នឹងជ្រៀងអាស្រ័យហ្នឹងជ្រៀងគេដាក់ចែកវិញដល់មាត់តែឯងមកអីគេមកដល់មកខាតទៀតអញ្ចឹងសម្រាប់យើងអ្នករៀនភាសាបាលីគឺបដូរប្រយោគហ្នឹងសំខាន់មែនទែនបើសិនអ្នករៀនបាលីអត់ចេះបដូរប្រយោគគឺថាអ្នកហ្នឹងអត់ចេះបាលីដដែលនេះបលៃអាចចេះដោប្រយោគណាដោប្រយោគឯងយកឯងណាកតវិជ្ជកៈជំនាញហ្នឹងកតវិជ្ជកៈកម្មវិជ្ជកៈហេតុកតវិជ្ជកៈហេតុកម្មវិជ្ជកៈនិងភាវវិជ្ជកៈយើងប្រតាមហ្នឹងណាអញ្ចឹងកណៈកថាមុនដំបូងអញ្ចឹងតើតុងដោប្រយោគយើងដល់ឥឡូវថ្នាក់ឧត្តមណាថាឧត្តមគឺប្រយោគគឺត្រូវចេះទាំងអស់ហ្មងត្រូវចេះទាំង5ប្រយោគហ្នឹងណានេះតើដោយតែចេះបដូរទាំង5ហើយឧទាហរណ៍ដែលបដូរប្រយោគហ្នឹងគឺមិនដកចេញពីកន្លែងណាឆ្ងាយទេគឺដកចេញពីក្នុងបលីនៅក្នុងសាច់រឿងតែម្ដងណាឧទាហរណ៍យើងជួបប្រយោគណាមួយណាជួបប្រយោគណាប្របាក់ហើយយើងបដូរវាហ្នឹងបដូរវាទៅជាប្រយោគកម្មទៅមួយក៏យើងបដូរប្រយោគកម្មទៅប្រយោគកតុវិញអញ្ចឹងណាហើយយើងជួយឲ្យយើងជំនាញក្នុងប្រយោគក្នុងការបដូរប្រយោគហ្នឹងមួយទៀតសម្រាប់ថ្នាក់តតិយភូមិហ្នឹងគឺយើងត្រូវចេះបដូរប្រយោគពណតិយតតិយភូមិគឺយើងរៀនកាត់អញ្ចឹងណាកាត់ណាកាត់តទៅតពៈបច្ច័យអនិយៈបច្ច័យណា
ចឹងប្រយោគអានោះគឺតាក់ទងនឹងប្រយោគកម្មហ្មងកម្មមួយភាវៈអញ្ចឹងអញ្ចឹងយើងត្រូវតែចេះបដូរពីប្រយោគអក្សរទៅប្រយោគកិតណាណាពីពីបដូរពីពីប្រយោគអក្សរទៅប្រយោគកិតអញ្ចឹងបដូរពីប្រយោគអក្សរទៅប្រយោគកិនខ្មែរយើងក៏អត់មានដែរណានៅតែមានមួយអត់មានប្រើមួយទេអត់ឲ្យទៅកំណោបានវខាន់ហើយមួយទៀតយើងបដូរពីប្រយោគកិតទៅប្រយោគអក្សរណាយកកិតឲ្យទៅប្រយោគអក្សរណាអញ្ចឹងយើងត្រូវណាស់អត់ដល់គេត្រូវរៀនទាំងអស់នឹងឯងណាទាំងពីប្រយោគកាត់ទៅប្រយោគចាស់ពីប្រយោគចាស់ទៅដូរទៅប្រយោគកាត់វិញណាដើម្បីឲ្យយើងជំនាញជំនាញក្នុងការដូរប្រយោគហើយកណាការកណានៅភូមិវាគឺកណាពេលដែលកណាចេញសំណួរគឺកណាចេញរាល់តែសប្តាហ៍អឺតើតងការបដូរប្រយោគនឹងតិចបំផុតក៏មកប្រយោគដាក់បដូរណាដាក់បដូរហើយមកប្រយោគបើថាវាមានកតាផងមានកម្មផងហើយកិរិយាណាណាកិរិយាចឹងអាចបាន3ឬមួយក៏4បន្ទុកដែរបើថាថាហើយសម្រាប់ប្រយោគចឹងដល់ប្រយោគគេបាន4បន្ទុកឯងណាហើយគឺគេវឹកហាត់នឹងតែម្ដងទុកស៊ូនៅក្នុងវត្តផងហើយថាស្ថាប័នផ្សេងផ្សេងហ្នឹងគឺគេស៊ូដែរគេចូលចិត្តស៊ូដែរតែទៅនឹងការបដូរប្រយោគណាណាអញ្ចឹងថាយើងត្រូវតែចេះវឹកហាត់ទាំងការប្រែផងទាំងការវិជ្ជាករនឹងផងទាំងការបដូរចេះបដូរប្រយោគនឹងផងប្រយោគខ្លះគឺពិបាកតើតើទ្វីកម្មកធាតណាទ្វីកម្មកធាតគឺបដូរវាពិបាកហើយយើងខ្មែរយើងអត់ទាន់មានវិធីបដូរចឹងទេគ្រាន់តែបដូរធម្មតាណានៅទ្វីកម្មកធាតទៅបដូរណាមួយណាមួយវាកម្មបាត់កម្មពេកចឹងណាអញ្ចឹងយើងត្រូវចេះបដូរគឺថ្នាក់ស្នាអត់នេះក៏ត្រូវរៀនអត់ណាចឹងថ្ងៃនេះយើងទៅចូលមេរៀនរបស់យើងណាជារាវៈវិសាខាយៈសហាយយកាណាវត្ថុណាវត្ថុនៅរឿងរ៉ាវរបស់នៅសំដែងរបស់ឧបាសិកាវិសាខាយើងមកពីយកខាងដើមស្រួលណាកោនុហាសកេមានន្តោតិមាធម្មទេសនង្សថាចេតវនេវិហារន្តោវិសាខាយាសហាយិកាយោអារភកទេសិងទាំងពីយោថាសិនមានគ្រប់រឿងនឹងមិនបាច់តែកអស់ណាយ៉ាងណាព្រះអង្គក្នុងគង់នៅវត្តណាចេតពុនត្រង់ប្រោតណាគេសំឡាញ់របស់សំឡាញ់ត្រីណារបស់វាសកាវិសាខាទាំងយើងដល់ប្រយោគខាងក្រោមសាវតិយង្ករាបញ្ចសតាកុលពតាអេវំអ៊ីមាអបមតវិហារិនិយោសវិសន្តិទេអតណោអតណោបរិយាយោវិសាខាមហាឧបាសិកាសម្បតិឆាពេសុងចឹងចាប់ដាំប្រែមិនដងប្រែណាគិរៈបាននៅថាអញ្ចឹងណាណាគិរៈបាននៅថាក៏ហើយបានចូលក្រាំងជានិបាតនោះអញ្ចឹងយើងចូលបបធានបបធានមកយាកលពតារីកលបតទាំងឡាយបញ្ចសតាមានប្រមាណ500ណាសាវតិយ៉ាងក្នុងក្រុងសាវតិក្នុងក្រុងសាវតីតោះនេះគឺណាកលពតារីកលបតទាំងឡាយបញ្ចសតា500
គ្រាមកលើថាកុលបុត្រតារីកុលបុត្រទាំងឡាយបាញ់ទៅតា500សពតិយ៉ាងក្នុងសពតិហើយបានចូលនេះចន្ទេតវាកើតហើយចន្ទេតវាកើតហើយអេវាងអ៊ីអ៊ីអ៊ីម៉ាឡាភវិសតិតិអេតិថាដូច្នេះហើយនឹងចូលនេះវិសាខังមហាឧបាសិកាញ៉ាងនិព្យោគរិតណាវិសាខังមហាឧបាសិកាមហាឧបាសិកាញ៉ាងមហាឧបាសិកាណាញ៉ាងមហាឧបាសិកាសំបដិឆាពេសុងឲ្យទទួលព្រមហើយអញ្ចឹងវិសាខังមហាឧបាសិកាជាបတ်អីជាបတ်ក្រិតកម្មក្រិតកម្មណាអញ្ចឹងយើងប្រាក្រិតកម្មហើយនៅអីទៀតក្រិតកម្មនៅអីទៀតនៅធិតកម្មធិតទុកធិតកម្មនោះធិតកម្មអញ្ចឹងវិសាខังមហាឧបាសិកាជាក្រិតកម្មអញ្ចឹងនៅអីនៅធិតកម្មនោះធិតកម្មបាត់ណាវិញបរិយាយោណាវិសាខังមហាឧបាសិកាញ៉ាងមហាឧបញ៉ាងវិសាខังមហាឧបាសិកាសំដេចថាពេលសុំឲ្យទទួលព្រមហើយហើយរាជាយោនៅភរិយាទាំងឡាយអញ្ចឹងណែនឹងប៉ែនៅណោះណាតើវិសាខังមហាឧបាសិកាវិញញ៉ាងណោះណាអត្តនោអត្តនោរបស់ខ្លួនរបស់ខ្លួនណាចឹងមកប្រយោគវានៅនៅឯងនៅកន្លែងក្នុងណាកន្លែងក្នុងអ៊ីម៉ាយើងបញ្ចូលអធិយោណាអ៊ីម៉ាអធិយោពីស្ត្រីទាំងឡាយនេះអបមាតៈវិវិហារិនិយោយើងមិនមានបាត់អបមាតៈវិហារិនិយោវិហារិនិយោឡើងអីអធិឡង់អធិឡង់ណាបុព្វវចនៈជាអបមាទៈហ្នឹងមនុស្សគេគណៈវិហារនិយោហ្នឹងគឺរស់នៅជានឹងជាស្ត្រីមានកិរិយារស់នៅដោយសេចក្តីមិនប្រមាថជាប្រក្តីអវិសតិនឹងមានអេវ៉ាំងយ៉ាងនេះអបមាទៈវិហារិនិយោនឹងជាស្ត្រីមានកិរិយារស់នៅដោយសេចក្តីមិនប្រមាថអីក្តីមិនប្រមាទជាប្រកដីណាមិនមែនធម្មតាទេណាវិហារីគឺណាវិហារីបច្ច័យអីនៃបច្ច័យអញ្ចឹងណាអញ្ចឹងនៃបច្ច័យវាចុះក្នុងតសិលាអត្តតសិលាមិនណាមនុស្សធម្មតាគឺនៅជាប្រកដីហ្នឹងមិនណាមិនឲ្យប្រមាទតែមួយថ្ងៃមិនប្រមាទតែមួយថ្ងៃទេគឺថារស់នៅហ្នឹងដោយក្តីមិនប្រមាទជារៀងរាល់ថ្ងៃណាយើងត្រប់ទៅតាមមហាវិហារវាសីអ្នកដែលមានប្រកដីនៅក្នុងវត្តមហាវិហារអញ្ចឹងវាសីថាអ្នកនៅតែមិនមែននៅតែមួយថ្ងៃទេតែនៅប្រកដីជាប្រកដីណានៃបច្ច័យណាបសាធិធនៃបច្ច័យអញ្ចឹងនៃបច្ច័យវាយ៉ាងគឺប្រកដីនឹងឯងណាគឺនៅរាល់ថ្ងៃអបមាតាវិហារេនិយោជាស្ត្រីនឹងជាស្ត្រីមានកិរិយារស់នៅដោយសេចក្តីមិនប្រមាទជាប្រកដីពុវិសន្តិនឹងមានអេវ៉ាងយ៉ាងនេះពុវិសន្តិនឹងមានអេវ៉ាងយ៉ាងនេះអញ្ចឹងយើងចាប់មកប្រយោគឥឡូវយើងចាប់មកប្រយោគហើយបើសិនជារៀនយើងរៀនក្នុងធម្មបទហ្នឹងគឺថាយើងរៀនប្រែប្រយោគហើយគឺយើងរៀនទាំង
សាច់រឿងទៀតណាសាច់រឿងជាវិភាគក្នុងសាច់រឿងណាណាហើយតាមពុទ្ធិកៈមួយក៏តាមស្ដាយផ្សេងផ្សេងគេរៀនតែចេះចេះតែប្រែរូបយោគទេប្រែរូបយោគហើយគេអត់បានអត់សូវបានវិភាគសាច់រឿងក្នុងហ្នឹងទេឥឡូវយើងបកកាសំណួរមួយណាមូលហេតុដែលកុលបុត្រ500ហ្នឹងគាត់បុគ្គលភរិយារបស់គាត់ហ្នឹងឲ្យវិសាកាថាហេតុអីណាហេតុអីបានជាគាត់បុគ្គលភរិយារបស់គាត់ហ្នឹងឲ្យទៅនិយាយវិសាខាងទៅសំណួរលើកស៊ូអញ្ចឹងហ្នឹងសម្រាប់ខ្ញុំឆ្លើយមិនបានអញ្ចឹងថាទៅស្រាដៃគាត់គឺយាយហៅថាសាខាទៅនឹងជាស្រេងសមាជិកក្របដៃណាបើលេងថាម៉េចថាប្រមាដាក់វិហារិនីវិស្ទីអេវ៉ាំងឌីម៉ាអប្រមាដាក់វិហារិនីយោវិស្ទីទីវិសន្តិពវិសន្តិទេណាដោយសារគាត់គិតថាពួកនាងហ្នឹងណានឹងជាស្ត្រីមិនប្រមាទណាក្នុងការខាងមុខណាអញ្ចឹងបើឡៃថាម៉េចអេវ៉ាងអ៊ីម៉ាអបមាតាវិហារីនិយោគវិសន្តិទេណានេះគូយើងគូឡើងហ្នឹងណាណាយើងគូឡើងហ្នឹងមូលហេតុដែរគូឡើងហ្នឹងជិះប្រាប់ទៅអស់ហ្មងមូលហេតុដែរឧបាសកជំនួសមូលហេតុដែរឧបាសកបុគ្គលភរិយារបស់ខ្លួនឲ្យនិយាយវិសាខាណាតិចណាបានដល់គេសុំមិនឆោតណាតែបន្តិចណាអេវ៉ាងអ៊ីម៉ាអបមាតាវិហារនេះយកវិសន្តិទីដោយសារគាត់គិតថាស្ត្រីហ្នឹងណាដោយសារពេលយើងប្រៀនយានអាចិនទេថ្វាអញ្ចឹងណាចិនទេថ្វាគិតហើយណាដោយសារគាត់គិតថាអញ្ចឹងពីយោហ្នឹងគឺគាត់មិនតន់និយាយទេគាត់គិតទេណាណាប៉ុន្តែដោយសារគាត់គិតថាជាមួយគាត់ឆោតថាព្រោះគាត់គិតថាស្ត្រីហ្នឹងនឹងជាស្ត្រីដែលរស់នៅដោយសេចក្តីមិនប្រមាទជាប្រកបដីខ្ញុំច្រឡំណាប៉ុន្តែដែលឆ្លើយជាភាសាបាលីអេវ៉ាងអ៊ីម៉ាអបមាតាវិហារនិយោគវិសន្តិទេចិនទេតវាក៏បានណាចិនតតាក៏បានណានេះអ្នកឆ្លើយបាលីប៉ុន្តែយើងនៅនេះអត់មានអ្នកឆ្លើយបាលីអញ្ចឹងយើងបើសិនជាចាំតែបាលីក៏បានចាំតែបើសិនជាពេលខ្លះបានបាលីណាបានបាលីហើយគឺយើងអាចប្រែបានណាអញ្ចឹងណាព្រះសម្ដេចមកនៅវត្តអង្ការឆ្នាំហ្នឹងលោកឆ្លើយភូមិមេឆ្លើយភូមិមេមិនដឹងទិញជាភាសាបាលីទៅលោកបានបាលីលោកក៏ដូចបានភូមិមេណាលោកបានបាលីក៏ដូចបានភូមិមេណាតែលោកមិនទិញបាលីទៅឆ្លើយជាភាសាភូមិមេណាបានបាលីជាគោណាអញ្ចឹងទៅមកប្រយោគទៀតតាអុយយ៉ានងវាវិរងវិហារងវាកេឆន្តិយោតាយសធិយេវៈកេឆន្តិចិន្តាតាចិន្តិណាកេឆន្តិតេមតិអានេះចិន្តាខ្ញុំបញ្ចូលណាតាអធិយោណាលីស្ត្រីទាំងឡាយនោះណាកេឆន្តិយោកាលទៅវិហារងវាកាន់វត្តឬណាឧយ៉ាណងវាកាន់ឧជាណាកាន់ឧជាឬវិហារងវាឬថាវិហារងវិហារងវាឬថាកាន់វត្ត
ខ្ញុំផ្លែណោះខ្ញុំមើលពួរផងខ្ញុំយកអូយ៉ាហ្នឹងមកកាត់អូជាកាត់អូឈៀនឬវិហារងវាឬថាកាន់វត្តហ្នឹងវាខ្ញុំប្រែចឹងក៏បានមើលថាអូយ៉ាអូយ៉ាហ្នឹងអូយ៉ាហ្នឹងវាកាន់ពុជឈៀនក្តីណាវិហារងវាកាន់វិហារក្តីណាព្រោះថាវាញប់ខងឲ្យក្តីក្តីក៏មានតែក្រៃចឹងហ្នឹងគេចន្ទេគេចន្ទីគេចន្ទីណាសែងទៅគេចន្ទីគេចន្ទីតែងទៅណាសិទ្ធខឹងសិទ្ធខឹងជាមួយណោះសិទ្ធខឹងអេសិទ្ធខឹងជាមួយសិទ្ធខឹងអេវាសិទ្ធខឹងអេសិទ្ធខឹងជាវកាត់បោះសិទ្ធខឹងអេវាណោះយើងប្រើសិទ្ធខឹងជាប់មួយអេវាបានបានតាបានសិទ្ធខឹងអេវាជាមួយមិនពេតហ្នឹងណាសិទ្ធីងយេវៈជាមួយជាប់អេវាអត់មានប្រើជាមួយមិនពេតយើងអេប្រែអេវៈជាមួយតាយមួយអេវៈអនយកអេវៈទៅរួមជាមួយនឹងកិយាពីចន្ទីអេវៈចន្ទីអេវៈតែមិនពេកសុខាន់វិស្ណាជាងត្រប់ឃើញប្រែមិនខ្មៃអេវៈយកប្រែបាននឹងឯងប៉ុណ្ណោះមែនបាត់ខ្ញុំមិនសឹងយកប៉ុណ្ណោះគាត់ថាគាត់បើយើងមើលគិតស្អីក៏គាត់ទៅជាមួយតែឧបាសិកាវិសាខាប៉ុណ្ណោះទេចាអញ្ចឹងប៉ុណ្ណោះហ្នឹងប្រហែលគឺយើងអាចចាក់ប្រែអេវៈផ្សាត់ជាប់ជាមួយតៃយៈបានហប់ហ្នឹងណាយកទៅខ្ញុំនាមបាទពីសັດបាទពីសັດយកទៅនាមអេវៈហ្នឹងគឺគណៈមើលស្ពើប្រែគេគេថាគេសិទ្ធិអេវៈហ្មងណាសិទ្ធិអេវៈមានលើតៃតាយៈតាយៈឧបាសិកតាយៈវិសាខាយៈណាតាយៈវិសាខាយៈជាមួយនឹងឧបាសិកាវិសាខានោះឯងណាតាយៈវិសាខាយៈតាយៈសុខាយៈតែរូបហ្នឹងមែនទេតាមែនទេហឹមគំនិតនេះបើតាម4ខ្មៃហ្នឹងរូបហ្នឹងរូបហ្នឹងថាអេវៈស័ន្តអញ្ចឹងតាយៈសទ្ធិយេដែរតែជាមួយនឹងឧបាសិកានោះប៉ុណ្ណោះឯណាប៉ុណ្ណោះជាមួយឧបាសិកាប៉ុណ្ណោះទៅប្រែរូបតាហ្នឹងគេហៅនៅបកស័ក្តិតាយៈសទ្ធិអេវៈតាយៈសទ្ធិអេវៈជាមួយនឹងឧបាសិកាលោកប៉ុណ្ណោះចឹងគាត់ណាឧបាសិកាវិសាខាបានថាអត់ទេតែឯងអត់ទៅគាត់ទៅតែឯងគាត់ឯងហើយគេក៏តំណងមកទៅអត់មានប្រុសអីទៅជាមួយហ្នឹងអញ្ចឹងមិនសិតស្អីទៅចឹងដល់ពីមួយទៀតតាតសមង្កាលេសតាហង្សូរាឆនុបវេសតេតេឆនេសង្កុទេអតនោអតនោសមីកានាំងសោរេងបដិយាទេសុងតាអធិយោតាអធិយោពីស្ត្រីទាំងឡាយនោះណាអញ្ចឹងដល់ណាទៀតឆនេនេះប្រយោគលក្ខណៈណាឆនេនេះកម្មផលស្របសង្ឃុទ្ធេ
សង្ឃោទេហ្នឹងមកយ៉ាងនេះគឺព្រះស្នាហើយគេឲ្យអពិសាបបកគុសធិតវិច័យនេះគឺគេគុសនាឲ្យណាណាគឺគេគុសនាឲ្យគុសនាឲ្យសតាហាងឆណោអពិសតីតេអ៊ីតេខលឆ្នាណាណាអេកាសមង្កលិកក្នុងការ1សតាហាងឆណោអពិសតីតេអ៊ីតេថាដូចនេះអេកាសមង្កលិកក្នុងការ1ហើយបានបរិយាទេសុងបរិយាទេសុងរៀបចំហើយចាត់ចែងហើយណារៀបចំបានចាត់ចែងបានយើងឃើញពាក្យចាត់ចែងពាក្យមានពាក្យច្រើនណាដូចជាវិសេសត្រមិញសច្ចេតិណាសច្ចេតិហើយស្អីទៀតត្រមិញតែទៅក្នុងវិធានៈណាវិធានៈវិទេហតេឥឡូវឥឡូវឃើញបដិយាទេតេនិយាយច្រើនណាចឹងពាក្យប្រែដូចគ្នាប៉ុន្តែប្រែបានច្រើនណាបដិយាទេសុងចាត់ចែងឲ្យសូរានៅសូរាសាមីកានឹងដល់ដល់ប្តីទាំងឡាយរបស់ខ្លួនដល់ប្តីទាំងឡាយណាអតនៈអតនៈរបស់ខ្លួនរបស់ខ្លួនអត់ទៅរបស់ខ្លួនរបស់ខ្លួនអញ្ចឹងយើងចូលលេខក្នុងម្ដងណាសូរាឆាណោសូរាឆាណោមកមកស្រោបណាណាសូរាឆាណោគេហៅស្រោបស្រោបយើងប្រែបានចឹងបានមហាស្រុកស្រាតែស្ដាប់បានប៉ុន្តែគាត់ថាតាមនៃវិយាករខ្ញុំឆេះរត់មករត់ទៅតាមមើលប្រែនេះសិនរៃជិះមើលបកហៈក្នុងទេរ៉ាប្រែនេះស្យ៉ាមានប្រែមើលតែខ្មៃហ្នឹងគេថាមហោស្រពនិមិត្តសុរាព្រោះណាតែយើងមើលបកហានសុរាឆ្នោហ្នឹងមានពណ៌បៃសុរាឆ្នោសុរាមកស្របផឹកស្រាកាត់នៅដែរជាទីលានកាត់នៅទីលានសំខាន់ពណ៌4ហ្នឹងណាសុរាយបានមកឆាណោសុរាឆាណោហ្នឹងណានៅមហោស្របតែផឹកនៅស្រាមកស្របផឹកស្រាមកស្របផឹកស្រាអញ្ចឹងណាអញ្ចឹងតែយើងតែយើងមើលពីវគ្គហៈតែយើងមើលពីវគ្គហៈមិនប្រែទៅគឺវាព្រោះណាតែយើងមហោស្របស្រានឹងគេសាបានហ្នឹងតែពេលមហោស្របផឹកស្រាប៉ាណោនឹងផឹកយ៉ាងណាណាអញ្ចឹងយើងមិនយើងលុបប៉ាណាក់ចេញណាណាតែពេលយើងកាត់បាត់សុរាប៉ាណាក់ឆាណោណាអញ្ចឹងយើងលុបប៉ាណាក់កដាចេញលុបផឹកចេញសុរាឆាណោតែយើងប្រែទៅតាមវគ្គហៈនេះមហោស្របផឹកស្រាពេលថាប្រែ
មើលប្រកាសផងមើលនេះក្នុងមើលផងពវិសតិនឹងមានសតាហានអរិយពេលអរិយ7ថ្ងៃនោះសតាហានអរិយ7ថ្ងៃសុរាឆ្នោព្រីមហោស្រុកណាហាត់នៅទឹកសុរាពវិសតិនឹងមានសតាហានអរិយពេល7ថ្ងៃចឹងតោះណាមិនជាពិសេសទេគឺថាអត់មានតន្ត្រីពិសេសគួរតែគួរតែយើងចាំទុកទេមិនប្រកាសសម្គាល់ទុកទេសម្រាប់កន្លែងណាកន្លែងណាសំខាន់ខ្លាំងតែមិនដាក់ប្រាក់ចឹងទៅតទៅប្រយោគទៅមុខទៀតទេសតាហានសូរាឆានង្កៃលេតវាអធមេទិវសេកម្មន្តហរិយានខន្តាយៈកម្មន្តេអកមិញសូនៅនេះមានលេខក្រោមនេះលេខក្រោមមានដាក់កន្លែងកម្មន្តៈហេរិយាមានលេខយោអាកមិញសូកម្មន្តៈកម្មន្តៈគេដាក់លេខ1កម្មន្តៈកិរិយាយៈនិខន្តាអកមិញសូសញ្ញាខ្មែរយើងខ្មែរយើងខ្មែរយើងទាំងថៃគេគេមានលេខយ៉ាងតែយើងបើយើងប្រែយើងប្រែតាំងពីឥឡូវយើងប្រភពមិនគេគ្មានបល័យចឹងព្រោះមិនគេមានកម្មន្តៈកិរិយានិមនខន្តាយៈប៉ុន្តែខ្មែរយើងកម្មន្តៈកិរិយាយៈនិខន្តាអកមិញសុណាចឹងទេទេយើងចូលអីគេប៉ុងនឹងណាគេប៉ុងនឹងប៉ុងនឹងវិដៃទាំងឯនោះណាទេសាមិកាណាទេសាមិការីប្តីកន្លែងនោះណាកិលេតវ៉ាលេងហើយសូរាឆ្នាំនៅមហោស្រពផឹកនៅស្រាសតាហានអស់7ថ្ងៃសតាហានអស់7ថ្ងៃអញ្ចឹងសុខតែលេងលើទៅប្រែនិពន្ធនោះបើសិនបើប្រពន្ធគាត់រៀបចំឲ្យប្តីគាត់ហើយគាត់មិនផឹកដែរអញ្ចឹងណាប្រពន្ធអ្នកផឹកស្រាស្រាប់ហើយណាអញ្ចឹងយើងដល់ប្រយោគនេះណាការកម្មន្តភេរិយាកម្មន្តភេរិយានិខន្តាយៈអញ្ចឹងនេះជាប្រយោគអីលក្ខណៈលក្ខណៈកម្មន្តការងារទៅពេលភេរិយាស្គលស្គលអញ្ចឹងយើងតោះទៅមើលវគ្គហៈទេម៉ែយើងកម្មន្តភេរិយាយៈនឹងចំប្រែនឹងតែប្រែជាញាតិទៅការងារនេះថាស្គាល់ចំប្រែនេះទីទូងដើម្បីធ្វើការងារនេះណាកម្មន្តភេរិយាកម្មន្តិលកម្មន្តោកម្មន្តានេះទីទៅទីនេះគឺមានតែថានេះនាការស្គរដែលគេទូងដើម្បីនាការស្គរណាដែលគេទូងដើម្បីការងារដើម្បីធ្វើការងារដើម្បីការងារណាបើតាមនេះគុំមាតាមសេចក្តីប្រាប់របស់គុំមានាការស្គរដែលគេទូងដើម្បីការងារនិខន្តាយៈណាอ
ៅខន្តាយៈចេញហ្នឹងចេញតែចេញតែហើយណែនៅខន្តាយៈចេញចាក់ហើយអធម្មទិវសេក្នុងថ្ងៃទី8អកមិសុទៅហើយកម្មន្តេកាន់ការងារទាំងឡាយចេះទៅកាន់ការងារធ្វើការចង់និយាយថានេះមិនមែនទៅគាត់ថាបដីអញ្ចឹងគាត់ថាមិនមែនទៅដើម្បីទៅកន្លែងធ្វើការងារអញ្ចឹងទៅទៅកន្លែងធ្វើការងារថ្ងៃថ្ងៃទី8ទីប្រកាសថានាំទៅធ្វើការងារទៅកន្លែងថ្មីហើយលើកទៅខ្លួនអញ្ចឹងយើងបដីពុំមានថាកម្មន្តពេរិយាហ្នឹងនេះការស្គូណាគឺគេទូងដើម្បីធ្វើការងារនៅខន្តយៈចេញចាក់ចេញទៅហើយទីវិសេក្នុងថ្ងៃអត្តមេទី8ទីវិសេក្នុងថ្ងៃអត្តមេទី8ណាអាកម្មសុបានទៅហើយកម្មន្តេកាន់ការងារទាំងឡាយបើយើងប្រែចំសត្វតកាន់ការងារទាំងឡាយទៅកាន់ទីកន្លែងធ្វើការងារទាំងឡាយកាន់កិច្ចការទាំងឡាយចឹងយើងមើលលេខខាងក្រោមណាម៉ែយើងណាម៉ែយើងកម្មន្តកិរិយាយៈនៅខន្តាចឹងនៅខន្តាចេញហើយណានៅខន្តាចេញទៅហើយកម្មន្តកិរិយាយៈដើម្បីកិរិយាធ្វើនៅការងារហ្នឹងម្លេះខ្មែរយើងអាកម្មសុខបានចេញទៅហើយប៉ុន្តែនេះសេចក្តីទៅតណានៅខ្មែរយើងមានទូស្គរណាគេចេញទៅតែម្ដងតែតែបែរទៅការធ្វើការងារថ្ងៃចូលឆ្នាំប្រហែលថ្ងៃមានអត្រាប្រកាសអត់ធ្វើការអត់បានណាចឹងទៅតទៀតណាតាពេអតិយោមយ៉ាងសាមីកាណាសមុខាសរាបាតុងមលភមហាអវសេសាចាសោអវសេសាសរាចាអធិអិតយថាទេនចានន្តិតថាបវិសាមាទិវិសាខាយសន្តិកង្កន្តវាណាអិឆាមេអិយេអុយានតធន្តិវតវាសាធុអមាទេនហិកតបកិចានិកតវានិខមថាទិវតេចំបណ្ណសងយន្តាពិអធិយោណាទាំងពីសំបីឫស្ត្រីទាំងឡាយនោះពីយោជាងកាន់ថ្វានៅខាងកាន់ថ្វាណានៅខាងក្រោមខាងក្រោមនេះក្នុងកាន់ថ្វាទៅឲ្យសន្តិកាំងកាន់សំណាក់វិសាខាយៈអូណូសូរីសំទោសនឹងចន្ទេថ្វាណាចន្ទេថ្វាគិតឲ្យចន្ទេថ្វាគិតឲ្យមិនយ៉ាងឡាពវិសាមាតិអីតេថាដូចនេះពវិសាមាតិអីតេថាដូចនេះហើយបានកាន់ថ្វាទៅឲ្យសន្តិកាំងកាន់សំណាក់វិសាខាយៈនៃនាមវិសាខាហើយវត្តវាពលហើយអិឆាមាអិយេវិយាណងតតធំអីតេថាដូចនេះលេខក្នុងមានជាន់ពីរជាន់ណាទៅដល់លេខក្នុងមួយជាន់ទៀត
ដែងវុទ្ធេនោះវចនេនេះកាលពីវិសាខាយៈគឺនេះវិសាខាវុទ្ធេពលហើយណាវុទ្ធេពលហើយសាធុអមលៈនិខមតាតិអ៊ីទេថាដូច្នេះហើយទៅប្រយោគមួយទៀតបន្តចំណាតាយសថង្កានតវាបដិច្ឆនាការិណសូរានិហរាពេតវាអុយយ៉ាណេពេវេតវាមតាវិចង្សោអញ្ចឹងកានតវាទៅហើយសិទ្ធិជាមួយតាយៈវិសាខាយៈណានឹងនាមវិសាខានិហរាពេតវាញ៉ាងគេឲ្យនាំយកហើយសូរានៅសូរាបដិច្ឆនាការិណបដិច្ឆនាបដិបត្តិបាំងណាដោយអាការៈបាត់បាំងដោយឆ្នះនឹងអាការៈដោយឆ្នះការរៀនអ្នកដោយអាការៈបាត់បាំងលិអសុរាណាបាត់តាមណាអញ្ចឹងពវេតវាផកហើយអុយយ៉ានៃក្នុងឧជាណមតាត្រវងហើយវិចរងសុត្រាច់ទៅហើយទៅផ្សេងផ្សេងតែត្រាប់ផងអញ្ចឹងយើងប្រែទៅក្នុងម្ដងមួយយ៉ាងនេះយើងទាំងឡាយអ្នកលភមហាមិនអាចមិនអាចហើយណាមិនអាចបានហើយមិនអាចបានហើយប៉ាតុងដើម្បីផឹកសូរ៉ាឬសូរ៉ាសំមុខាក្នុងទីណាអ្នកលភមហាមិនបានហើយណាមិនមិនអាចពូមានតែមិនបានហើយប៉ាតុងដើម្បីទៅផឹកសូរ៉ានៅសូរ៉ាសំមុខាចំពោះមុខក្នុងទីចំពោះសំមុខាក្នុងទីចំពោះមុខសាមីកាណារបស់ប្តីទាំងរបស់ប្តីទាំងឡាយហើយទៅប្រយោគមួយទៀតចាក់ទៅចាក់ចាក់មកយើងចាក់ចាក់ថែមទាំងថែមគេប៉ះខាងអើកអញ្ចឹងសារ៉ាពងមានសម្រាប់សេខ្ញុំប្រាប់ពេលហ្នឹងប៉ែកំពុងអត់ព្រោះចាក់អាកោប្រតាមគេសិនចាក់អាកោណាសូរ៉ាយសាទាំងឡាយអវសេសាដែលសេសសនចាក់ក៏អវសេសាដែលសេសសនអធិមានអញ្ចឹងអធិនេះវាជាអេកវចនៈរបស់ហូចទៅអត់ថានេះមែនអខ្យាទៅក្នុងទីនេះហេអជាជានិបាតនិបាតតាមតាមបើសិនតែអខ្យាសន្តិណាបើសិនតែអខ្យាសន្តិទៅយកយកមួយទៀតណាដល់ទីទាំងយថាទេនជាអន្តិតថាពវិសាមៈតៃសានិកម្យ៉ាងអញ្ចឹងប្រយោគម្យ៉ាងយើងទាំងឡាយពវិសាមៈនឹងផឹកណាអីទាំងចំម្យ៉ាងនេះមានសំឡេងសូរ៉ាំងនៅសារានេះចុពុអេកវចនៈអ៊ីម៉ាំងអឺទុតិយាទុតិយាវិផុតអ៊ីម៉ាំងអ៊ីម៉ាអ៊ីម៉ាឬអ៊ីដានេះមានទាំងសូរ៉ានេះណាអីទាំងនៅសូរ៉ានេះយថាតេតេរីតេសាមិកាពីសាមីទាំងឡាយនោះនិជានន្តិមិនដឹងយ
យថាដោយបការៈយ៉ាងណាតថាដោយបការៈយ៉ាងនោះចាំបែចឹងណាចាំមកចាំតែចាំម្យ៉ាងយើងកន្លែងពវិសមអនុផឯទាំងសុឯទាំងសរាងនៅសរានេះទេសាមីការីស្វាមីទាំងឡាយនោះនៃចិន្តិមិនដឹងយថាដោយបការៈយ៉ាងណាតថាដោយបការៈយ៉ាងនោះខ្ញុំចាប់យកមួយហើយទៅយកមួយទៀតនៃអិច្ឆាមៈអីយេអុយយ៉ាណឹងតធំម្យ៉ាងរីយើងទាំងអីយេអីយេម្ចាស់អីយេបបិទ្ធអីស្រីអ្នកស្រីអីយេបបិទ្ធអ្នកស្រីណាបបិទ្ធនឹងម្ចាស់បបិទ្ធនឹងម្ចាស់និយាយជាមួយនិយាយភាសាខ្មែរបាត់ពុកពុកប្រើពាក្យព្រោះបន្តិចណាបបិទ្ធអ្នកនឹងម្ចាស់ម្យ៉ាងរីយើងទាំងឡាយអិច្ឆាមៈប្រាថ្នាតធំដើម្បីឃើញអុយយ៉ាណឹងនៅឧជាណអុយយ៉ាណឹងនៅឧជាណគាត់ចង់ទៅឧជាណដើម្បីឃើញនៅឧជាណតែប៉ុតតថងហើយទៅប្រយោគមួយទៀតអាម៉ាអ្នកនាងទាំងឡាយសាធុប្រពៃហើយសាធុប្រពៃហើយតេណហិបាទដូច្នោះកត្វាតំហេមិនតំហេឬអ្នកទាំងឡាយកត្វាធ្វើហើយកតពៈកិច្ចានេះនៅកិច្ចដែលខ្លួនគប្បីធ្វើទាំងឡាយនៅកម្មដ្ឋានចូលចេញចុះចូលចេញទៅនៅកម្មដ្ឋានចូលចូលចេញទៅចឹងប្រយោគនៃក្នុងប្រមាណត្រួតនឹងចង្វិលណាចឹងយើងគិតប៉ុណ្ណឹងសិនណាយើងមើលសាច់រឿងណាមើលសាច់រឿងមើលសាច់រឿងមិនទៅចាំបើសិនយើងមើលសិនគេសួរថាមុននឹងនាងទាំង500ហ្នឹងទៅសំណាក់ពួកគេវិសាខាក្នុងថ្ងៃទី8ហ្នឹងបានគិតអីខ្លះណាមកកត់តែមិញមិញយ៉ាងសាមីកានឹងសមុខាសរាបាតុងនិលភមហាអវៈសេសាសរាចៈអធិអ៊ីទាំងយថាទេណជាណន្តិតថាពវិសមៈណាតថាពវិសមាទេណាទាំងគាត់គិតយ៉ាងណាចូលរួមមួយក៏មូលហេតុដែលគាត់ទៅសំណាក់និយាយវិសាខាក៏បានណាណាដោយសារគាត់គិតថាយើងទាំងអស់គ្នានឹងមិនអាចផឹកស្រានៅចំពោះមុខប្តីរបស់យើងបានទេអញ្ចឹងនៅកន្លែងផ្សេងស្រាកន្លែងផ្សេងវាមានអញ្ចឹងយើងធ្វើម៉េចយើងផឹកកុំឲ្យប្តីយើងបានដឹងនេះក៏គិតអញ្ចឹងហើយបានទៅសំណាក់និយាយវិសាខាណាអញ្ចឹងមូលហេតុដែលនាងទាំង500ហ្នឹងទៅសំណាក់និយាយវិសាខាហើយបានពោលថាម៉េចទៅសំណាក់និយាយវិសាខាបានពោលថាម៉េចអូថាអិច្ឆាមៈអីយេអុយយ៉ាណឹងតធំណាបានពោលអញ្ចឹងអិច្ឆាមៈអីយេអុយយ៉ាណឹងតធំយើងចប់ប៉ុណ្ណឹងហើយយើងទៅមើលឥឡូវខាងនិរតិសង្ខាយើងຕົកសិនយើងមើលពីយោមើលពីយោ
មានប្រយោគណាត្រូវបដោយើងឃើញជូទី2កន្លែងភរិយាយោវិសាខាំងមហាឧបាសិកាប្រតិឆាពេសុងណាជូទី2កន្លែងណាឃើញអត់ទេណាភរិយាយោវិសាខាំងមហាឧបាសិកាប្រតិឆាពេសុងអញ្ចឹងនេះជាប្រយោគអីយោហេតុកាត់ជាប្រយោគហេតុកាត់ទុហេតុកាត់ទៅវិជ្ជាណាយន្តការសេយ៉ាសេសេណាសេសេសេឲ្យ lain ចុះបាច់ចំណាយនានទៀតចឹងបើប្រធានបើប្រធានរបស់ប្រធានតិចណាកលបតតាបញ្ញសតាបញ្ញសតាកលបតតាអញ្ចឹងតើអត់សំខាន់យើងសំខាន់យើងបដូរនេះដល់ពីឯងដល់ពីកាត់តោះតែគិតដល់តើជាប្រយោគអីប្រយោគនេះបើសិនជាជាប្រយោគហេតុកម្មណាជានាមហេតុកម្មយើងបដូរទៅទៅយីហេតុកម្មហេតុកម្មកម្មបាក់អីទៀតអាចបានទៅជាកញ្ចក់ក៏បានទៅជាកាត់ក៏បានកាត់តបមកកាត់ខាងហ្នឹងជាកាត់តបវិញនេះបើអាចហ្នឹងបាទសំសំបតិឆាពេសុងចាចង់សេគុំហ្នឹងសំបតិឆាពេសុងហ្នឹងឯងសំបតិឆាពេសុងនេះជាពីយោហេតុកាត់តវិជ្ជាការជាងយើងបដូរពីហេតុកម្មវិជ្ជាការជាប្រយោគហេតុកម្មទៅវិជ្ជាការវិញតែយើងប្រទោសមិនមួយវាមានកត្តាណោះគឺរបបកណ្ដាលញ៉ាំព្រាព្រាយើងមកពីយើងជាតុកម្មបានទៅជាបោសាខាញ៉ាំមហាបាលជាការវិសាខាវិសាខាព្រាយាគឺកលបតឲ្យនៅភរិយាកលបតេហិភរិយាយោវិសាកាចាំតែយើងគិតទៅយោកម្មយើងណាភរិយាហើយនៅវាមានបាត់2បាត់កម្មវាមាន2ណាបាត់កម្ម2បាត់តាននេះនេះកម្មនេះក្រិតនៅរដាក្រិតអាហ្នឹងអវតកម្មនឹងយើងដូរទៅជាធិតកម្មទៅជាវតកម្មវិញនឹងវតកម្មភរិយាយោអវតកម្មណាវតកម្មដូចជាវតកម្មនេះអាហ្នឹងជាក្រិតកម្មនឹងទៅនៅតែកំដែរចឹងយកទៅដោមួយណាពីណាណោះដោភរិយាយោហ្នឹងជាវត្តកម្មវិញដាក់ភរិយាយោកលបតេហិដោភរិយាយោកលបតេម៉ាញញ៉ាំភរិយាណាញ៉ាំញ៉ាំឯមហាបាសិកាញ៉ាំមហាបាសិកាណោះឲ្យទទួលឲ្យទទួលនៅនេះទទួលតតូននៅណាហ្នឹងហើយនិយាយទាំងឡាយពីវត្តកម្មនេះនេះគេបដោក្នុងប្រយោគកាត់ហេតុកាត់តវិជ្ជាគេបដោវិជ្ជាកម្មហ្នឹងពលិឆាពីទេពលិឆាពីអន្តេនេះបដោកម្មកម្មជាបដោប្រតិកម្មឬក៏បដោបដោអវត្តកម្មបដោវត្តកម្មណាបដោវត្តកម្មក្រតកម្មដោមហាបាសិកាសាខាគឺកលបតញ៉ាំញ៉ាំគិរិយារបស់ខ្លួនអី
យើងគិតថាឧបាសិកាគឺកុលបុត្រទាំងឡាយញ៉ាំងឲ្យទទួលព្រមហើយនៅភរិយាយើងគិតជាប្រយោគកម្មណាណាហ្នឹងនេះហេតុកម្មហ่าហ่าហ្នឹងហេតុកម្មតែយើងបដូរទៅហេតុកម្មណាហេតុកម្មហេតុកម្មយើងបដូរទៅហេតុកម្មគឺកុលបុត្រមិនទេហៅឧបាសិកាគឺកុលបុត្រទាំងឡាយញ៉ាំងឲ្យទទួលព្រមហើយនៅទៅភរិយាមានតាមហ្នឹងហ្នឹងកាត់ទៅហើយបើហេតុកម្មយើងបដូរដូរនេះណាបដូរការ៉េតវិញណាបដូរការ៉េតនៅប្រយោគនេះគេបដូរប្រយោគការ៉េតអញ្ចឹងណាតែព្រានតែបើយើងបដូរយើងបដូរការ៉េតអត់មានបដូរតកតងនេះនេះហ្នឹងអវតកម្មនេះតោះតើបើសិនជាវាអត់មានហ្នឹងណាវាអត់ពីធម្មតាយកកាតវិជាកាអញ្ចឹងគេអាចបដូរបដូរនេះអវតកម្មនឹងបានតែបើសិនប្រយោគការ៉េតយើងបដូរយើងត្រូវបដូរនេះប្រតិកម្មហ្នឹងតែយើងបដូរទាំងអស់គ្នាអញ្ចឹងច្បាប់បឋមវិផុតត្រូវដូចយ៉ាងអីតតិយាតតិយាតតិយាវិផុតអញ្ចឹងក៏លុបបុតិហេតលុបបុតិនេះសៀកអីហ្នឹងលុបបុតិហេចឹងតែយាយយកបាទឡាយណាវិសាខាទៅនេះបាយអញ្ចឹងវិសាខាមហាឧបាសកាបដូរជាអីបឋមវិផុតបឋមវិផុតវិសាខោវិសាខាបាសិកាតើជាវិសាខោចំណុចវិសាខាឧបាសកាឧបាសិកាប្តេជ្ញាពីយន្តេអូប្តេជ្ញាពីពីយន្តពីយតេតើថាវិផតអីវិញសំប្តេជ្ញាពីយតេវិផតអីប្តេជ្ញាពេលសំវិផតអីនេះយើងត្រូវដាក់អានេះអង្គអង្គអចេតនីអចេតនីអង្គអចេតនីអញ្ចឹងយើងពីបដោយើងបដោបដោទីជាអចេតនីណាហ្នឹងតថាអញ្ចឹងគីយងអតថាអង្គមើលមើលណាមើលភរិយាឬក៏មើលវិសាខាមើលវិសាខាមើលមើលវិសាខាអញ្ចឹងបើសិនជាខាងផ្នែកអតនបតមានអីអ៊ីអង្គអតថាអង្គអាអង្គអ៊ីជាអេកវចនៈអង្គជាពុវចនៈអញ្ចឹងណាអញ្ចឹងបើថាឧបាសិកាជាអេកវចនៈជាអ៊ីវិផត់ណាអ៊ីវិផត់អ៊ីវិផត់មិនបានរបស់យើងបដូរទៅអត្តនបត្តិណាអត្តនបត្តិយកកាអត្តនបត្តិនេះគេអាតើអាអត្តនបត្តិអាអាជួយអចេតនីអ៊ីអងមើអ៊ីអងអត្តនអង្គហាអាអ៊ូអាអ៊ូអូដល់ទៅជាសន្ទុះអាអ៊ូដល់ទៅជាអាអាអ៊ូអាអ៊ូសេវាអាមហេណាអ៊ូសេវាអាណាអាវិផតអាវិផតសម្រាប់រូបចាំបដិសម្បតិឆាពីយ៉ាទៅសម្បតិចូលអានេះក៏មានគេផងសម្បតិឆាពីយ៉ាពីគេចឹងអាវិផតគឺគេអត់ប្រើទៅរូបនេះគេចឹងផ្លាស់ទីអីគេផ្លាស់ជាតថាអានេះផ្លាស់ជាតថាចឹងសម្បតិឆាយថាចឹងសម្បតិនេះចាំហ្នឹងសម្បតិបើសិនជាយថាចឹងជិះទៅចំយកយកចិត្តយកគុំចំយ៉ាងយកគុំតែមកតិចជីយ៉ាងសម្បត្តិឆាយីយថាសម្បត្តិឆាយថាទេបច្ច័យយើងនៅដែរអូពីយថាទៅពីយថាចឹងសម្បត្តិសម្បត្តិយកពីយថាយថាណាពីយថាបានណាដងមួយទៀតបាត់ដងទឹកដងតែសម្បត្តិអានេះសម្បត្តិឆាពីយថាសម្បត្តិឆាពីយថាបាទយកទៅតាមពួរអតីតកាលបាទយើងមើលនេះកាលកាលយើងក
តែដល់ទៀតមកបន្ទប់នេះមួយមួយរបស់បន្ទប់ហ្នឹងនេះមកបន្ទប់មកបន្ទប់មហាបាសិកាវិសាខាមកបន្ទប់ហ្នឹងគឺគាត់ដល់ចំណុចចំណុចនេះបាត់មកបន្ទប់ហ្នឹងនេះដល់ក្រតកម្មវិញនេះដល់ដល់ក្រតកម្មហ្នឹងហ្នឹងចាក់ដល់ទៅដល់ក្រតកម្មតែមកកលិនចាក់ដល់នេះវិញអូនិយាយតែមកលិនមកកលិនអាចទៅពីដល់កម្មនេះនេះរបស់កម្មនេះនេះដល់ពេលមើលតែស្ដាប់បានន្ទីណាណាកណាសំខាន់នេះវាតតាមវាកដាប់នោះវាប៉ុលវិសាអោវិសាខាផងហើយបាត់កិរិយានោះវាប៉ុលវិសាខាទៀតវាជាន់គ្នានេះណានៅក្នុងកដាប់នេះមិនប៉ុលញ៉ាំងញ៉ាំងអីទេញ៉ាំងបាសិកាញ៉ាំងបាសិកាវិសាខាហើយដល់ពេលយត្តនោះវាមិនប៉ុលវិសាខាដែរចាប់ទៅពីកម្មនេះទៅទៅទៅកម្មនេះព្រោះវាជាកម្មវាទីជាងចាំមកបដូរពីយើងពីយើងគិតនេះជាវិយកម្មនេះតាមផ្ទះរូបដោក្រតកម្មអត់ទៅជាវតកម្មវិញមហាឧបាសិកាវិសាខាគឺគាត់ក៏របស់ហើយញ៉ាងឲ្យញ៉ាងឲ្យទទួលញ៉ាងឲ្យហៅហៅញ៉ាងឲ្យទទួលប្រងហើយគឺគាត់បើតាំងញ៉ាងឲ្យទទួលប្រងហើយដែរដាក់ទួលជាក្រិតអង្គដាក់ទួលជានេះផងចាឡើងវិញចឹងនេះជាប្រយោគកម្មជាប្រយោគកម្មសានចាស់មកកម្មពោលថាភារយាគឺក៏របត់ញ៉ាំងវិសាខាឲ្យទទួលបលិឆាតាមបានណាភារយាគឺក៏របត់ទាំងឡាយញ៉ាំងវិសាខាឲ្យទទួលញ៉ាំងវាមានជាមានរលបត់ជាវត្តជាក្រិតកម្មវិញចឹងគណនៅដល់ក្រិតកម្មព្រោះតែយើងត្រូវកដោនោះកន្លែងអាវុធកម្មពោលតាមមុខលៀនព្រោះជាតាមមុខនេះព្រោះជាហ្នឹងតាមមុខសាសេមួយទៀតនោះតាមមុខលៀនតាមមុខលៀនហើយរាយយោដដែរហើយក៏យោដដែរគាត់ក៏នៅវិសាខាងនេះនៅវិសាខាងដដែរវិសាខាងវិសាខាងណាឧបាសិកាណាឧបាសិកាណាណាចាសសម្បត្តិឆាពេលតើអញ្ចឹងដែរជាពុវេទនាម្ដងណាហ្នឹងណាពុវេទនាជាពុវេទនាពុវេទនាគាត់អីអាអ៊ូអ៊ូអាអ៊ូមានផ្លាស់អ៊ូជាអីទេអ៊ូសំដែរដូចជានៅអ៊ូដែរសម្បត្តិបាឆាពីយូសម្បត្តិសម្បត្តិឆាពីយូដូចជានៅដែរយើងក៏ប្រតិទៅជាអ៊ូទៀតពីយូដែរហើយដូចមានយូនឹងតើមកលេងបណ្ណខាងនេះគេអត់ស្ត្រាគេពីយូគឺគេអត់មានអត់ទៅយកហ្នឹងគេគេគេយកទេតែរូបហាងក្រាបយកហាងក្រាបអ៊ីនតេរូបគឺយកនឹងសិក្សា90%គេយកហ្នឹងណាតាមវាកងតាមមកលេងអញ្ចឹងមកមានកងមិនប្រាប់ប្រែបើថាគេធ្វើម៉េចឲ្យបដូរបដូរបានពីរប្រយោគគេបដូរបានពីរបែបណាគេយើងទៅធ្វើនឹងឲ្យបានពីរណាណាតែធម្មតាគេចាំយកនេះណាបែបនេះយកទៅឲ្យបានពីរនៃពីរនៃគេយើងយកយើងយកប្រាក់យើងជាបាត់បាត់ខ្មែរម្ដងណាបាត់ខ្មែរចាឥឡូវតាមបែបខ្មែរយើងយកទាំងពីរបានណាខ្មែរយើងទេដល់ទេខ្មែរយើងខ្មែរយើងដូចជាវិធីបដូរអីហ្នឹងគឺអត់មានតាមចាំមកនោះដូរដូរត្រង់កន្លែងអាវុធកម្មមិនមានកណ្ដោទេដូរដូរខាងខាងអាវុធកម្មណាបើករិតយកទៅមកខ្មែរយើងណាក្រតកម្មយើងមានមានប្រយោគច្រើនទៀតមិនថាប៉ុណ្្នឹងឯងគឺបើវិសាខាបានហើយច្បាស់ទៅទៀតអត់ឯងមិនត្រូវទេខ្ញុំសាខាជឿតែខ្ញុំឥឡូវអត់យកហេតុកម្មនោះនៅនៅយកអីទៀតកាត់យើងបដូរបើបដូរទៅយកកាត់ទុក
ទៅជាកតវិជ្ជកៈឡងបើកតុតបែរទៅព្រោះវិញណាអញ្ចឹងនេះកតវិជ្ជកៈខ្មែរណាណាកតុពេលរាជាកតវិញកតុតាព្រោះទទួលនៅលោកយាយសាណាបើជាបដោកតវិជ្ជកៈបើកតានឹងទៅដោទៅជាកតិយាកណារីយ៉ាបាទថាព្រោះតែព្រោះសាសាខាទទួលអញ្ចឹងបើសិនយកព្រោះយកកម្មបាទថាគឺណាណាបើបើសិនយកកតវិជ្ជកៈបាទថាព្រោះណាហើយអានេះយើងវិសាខាទទួលនៅភរិយាអានេះសំបត្តិចិត្តអញ្ចឹងណាសំបត្តិចិត្តជាតើតើមានហេតុអីទៅសិនណាវិសាមកមកបាសិកាវិសាខាទួលយើងយើងមកវិផត់ណាសំបត្តិឆន្ទិណាឆន្ទិណាទេយើងដាក់ចិត្តអូអានេះចិត្តណីតាមមកចិត្តណីនឹងសំបាខាងអ៊ីអ៊ុងអ៊ីអ៊ុងសំបត្តិឆាបេសុំដែរវិសាខាទទួលហើយនៅភរិយាសំបត្តិជីទេដាក់សំបត្តិសំបត្តិជីសំបត្តិជីចាំការយើងភរិយាយោតដែរណាណាភាសាខាងក៏ដែរភាសាខាងតដែរណាដោកិរិយាយើងដោតកិរិយាណាដោកិរិយាមកសំបត្តិឈិគឺសំបត្តិចសិយោសំបត្តិសំបត្តិចសិឈិឈិសំបត្តិឈិមកមួយទៀតណាបីយោណាបីយោដោរៀតដោតអីទៀតដោតជាចំកម្មអបជាបង្កើតទេបើហេតុកាត់ហើយទៅកាត់បានអញ្ចឹងឧបាសិកាវិសាខាទទួលហើយនៅភរិយាព្រោះកុលបុត្រហ្នឹងប្រែព្រោះម្ដងព្រោះណាប្រែព្រោះហ្នឹងបើដាក់ឆាតែបានកុលបុត្រទីរបស់នេះនៃកុលបុត្រទាំងនេះឆាតែហ្នឹងទៅព្រោះពេលដែលជួយជាវិសេសណៈរបស់អេដែលជួយជាសាមីសម្ព័ន្ធចូលជាមួយភរិយាភរិយាយកដូចអត់ទៅជាសាមីកាត់ស្មានប៉ុណ្ណឹងជាបានដល់ហើយដូចជាឆាត់ហីមិនចេះវាត្រូវយើងតាមនេះចេះឧបាសិកាវិសាខាទទួលហើយយកភរិយាព្រោះតែកិរិយាញ៉ាំឲ្យទទួលរបស់គាត់របស់គាត់របស់ទាំងឡាយអញ្ចឹងតែអញ្ចឹងវិញនេះជាជាវិខានមកជាយកខាងមកយើងតែជាបាក់តែនៅពោះតាព្រោះតែវិសាជាយកខាងមកណែជាយកខាងមកជាយកខាងមកត្រូវសោកហេតុព្រោះគាត់របស់ហ្នឹងព្រោះតែកិរិយាញ៉ាំងរបស់កុលបុត្រទាំងឡាយនេះឆាត់ថៃមិនចាំនិយាយដាក់ឆាត់ថៃកុលបុត្រតាណាកុលបុត្រតាណាសំបត្តិឆាបតតាសំបត្តិយើងដូចអាចខែបល័យបាទតិសាស្ត្របានដែរបតតាដូចអញ្ចឹងមានណាមកដូចអញ្ចឹងមានចាំអានេះអាចតែពីទីនេះផ្សេងហេកក៏បានកលពតាកលពតេហេកក៏បានកលពតាហ្នឹងសំបត្តិឆាបិតតាក៏បានទីអានទីណាកលពតាហ្នឹងសំបត្តិឆាបិតតាណាគេទៅសេវងខ្ចោឲ្យយើងដាក់វងខ្ចោឲ្យយើងព្រោះភិរៈនេះក៏បត់ញ៉ាំងឲ្យទទួលញ៉ាំងឲ្យទទួលតែនេះវាកន្លែងកលពតេហ្នឹងដាក់បញ្ញាភ័យបញ្ញាមិនព្រោះយើងតតញ្ញាតតញ្ញាក៏បានសញ្ញាមិនមានទាំងពីរបានទាំងពីរមានសត្វប្រុសដូចគ្នាបញ្ញាមិនបានតតញ្ញាតមានអំពីចតញ្ញាប្រុសតែត
ែបើចុះទ្រូនរិនលោកមានប្រកដៃដាក់បញ្ញមៃបញ្ញមៃណាបញ្ញមៃបតតញ្ញាចុះក្នុងករណៈនេះករណៈទេចៈនេះណាហេតុធ្វើទេចៈនេះណាសោតេចៈណាតតញ្ញាចុះណាអញ្ចឹងបានប្រយោគអង្គតវិជ្ជាណាមានប្រយោគកម្មវិជ្ជាប្រយោគកម្មយោកម្មប្រយោគកម្មដល់វិញនោះតែបានដល់បណ្ដៃគាត់អាចឆ្នៃពីប្រយោគកតុហើយក៏របត់នោះប្រែទៅព្រោះដដែលហ្នឹងប្រែពោដែរហើយកិរិយាណាកិរិយាប្រែថាពរីហើយកិរិយាឬឧបាសិកាសាខាទិសាខាណាទទួលហើយទទួលហើយព្រោះព្រោះក៏របត់នោះក៏របត់ទាំងឡាយក៏របត់ទាំងឡាយមិនសាច់ដូនទេនេះអីក៏របត់ទេណាក៏របត់ទេណាណាកិរិយាយោនៅដដែលកិរិយាយោដដែលប៉ុន្តែយើងប្រកាសរីហើយវិសាខាយៈឧបាសិកាយៈដែរអញ្ចឹងថ្ងៃនេះវិសាខាយៈសាខាយៈឧបាសិកាយៈហើយវិសាខាយៈយ៉ាងនេះដូរបានហើយណាអញ្ចឹងនេះយើងអាចដូរនេះទៅពេលយើងដូរណាយើងដូរយើងត្រូវមើលអីមើលវិសាខាមើលវិសាខាឬមើលកុហរិយាមើលហរិយាហរិយាយោណាណាហរិយាយោអញ្ចឹងមានផាត់អីអាអូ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 ចឹងសម្បត្តិឆាសម្បត្តិប្រយោគកម្មសម្បត្តិឌិញឆាសម្បត្តិជាយូអីមែនសម្បត្តិជាយូកាសម្បត្តិឆាយីយូណាស់ឆាយីយូអូយ៉ាឆាយីយូឆាយីយូណាសម្បត្តិជាយូឈីយ៉ាតែទៅទៅយើងយ៉ាងឡើងហ្នឹងប្រែថាម៉េចនេះទទួលយើងប្រែថាយើងប្រែថារយៈយោណាយគឺលោកយេវិសាខាគ្រូគឺលោកយេវិសាខាជាមហាបាសិកាទទួលហើយព្រោះទទួលហើយព្រោះរបត់ទាំងឡាយរបត់ទាំងឡាយគ្រូក៏របត់ទាំងឡាយក៏របត់ទាំងឡាយញ៉ាំឲ្យទទួលយកកម្មវិជ្ជាសតកម្មវិជ្ជាណាបើកម្មហ្នឹងហៅថាការិតតកម្មវិជ្ជាការិតកម្មវិជ្ជាបើនោះកលបត្តានឹងសំបដិឆាតតាណាបើសិនជាយើងដាក់អញ្ចឹងគឺมันអាចផ្លាស់ប្រយោគកើតទេសំបដិឆាពីតតាណាព្រោះនឹងវាចាញ់អត់ការទទួលស្រាប់ទៅហើយទៅនេះអសិតប្រាតែអំបានណាព្រោះកលបត្តាណៃព្រោះសុប្រាំណាអ្ហ៎ខ្ញុំចេះប្រយោគប្រវិទ្យាសំដៅយល់ខ្ញុំចេះចាំឡៃតិចតិចណាខ្ញុំចេះប្រៃតិចអីគេដល់ប្រយោគវិញពិបាកបន្តិចអញ្ចឹងដល់ម៉ោងប្រែប្រែចេះទៅកាន់តែដូចណាសំតែទេណាឯតេមេបុញ្ញានាសវតយាវានោទុរិយានេបុញ្ញានិបានាសបជាហោទុមមបុញ្ញបាកံសបសតានាបាជេវីទេសតេមេសមံបុញ្ញបាកံលបន្ទុសាធុសាធុសាធុ